នេះក្នុងសាលាវើបើអត់ចេះខ្មាស់មនុស្សទេឲ្យចេះខ្មាស់សត្វខ្លះផង មានរឿងអីមែនទេតា ហើយមកឯងកើតអីខ្មាំមនុស្សខ្មាស់សត្វអីខ្ញុំធ្វើឲ្យគេខុស នេះនៅកណ្ដាលវាលអត់ឲ្យគេគិតអីមែនណាឥឡូវប្រាប់ឲ្យថងមកខ្វះលុយចូលទេសនៈឯង នំគ្នាញ៉ាំបាយឲ្យប្រញាប់ទៅរៀនណាណាបងឯងនឹងរៀងយឺតមកអត់បានញ៉ាំមួយទេហេហាក់ហើយមិនបានណាអត់រៀបចំខ្លួនអញ្ចឹងថ្ងៃហ្នឹងអត់ទៅរៀនទេមែន ហ៊ាន ហើយរៀនអត់តន់រៀបចំខ្លួនទៅរៀនទៀតស្មោះនឹងតិចយឺតមកណា ខ្ញុំអត់ទៅ ហើយណែឯងកើតអីទៀតហើយ ឲ្យខ្ញុំទៅរៀនមិនម៉ោងមេឌៀកាមេរ៉ាក៏អត់មានខ្ញុំត្រូវថតរូបឲ្យខ្ញុំទៅរៀនមិនបងឯងសន្យាថាថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះបន្ទិញឲ្យតែឥឡូវអត់ទាន់ឃើញទៀតទៅរៀនមិនកើត បងដឹងហើយពីរថ្ងៃទៀតបងបើកលុយហើយចាំបងទិញឲ្យ បាទអេធ្វើអីណាអូនឯងកើតអី ហើយមកឯងខ្ញុំកើតអីដែរ បើឃើញអូនឯងធ្វើដូចខឹងខឹងអញ្ចឹងណាអឺអូនឯងខឹងបងអីប្រាប់បងមើល ហើយមិនបងឯងដើរមួយពួកក្រុមហ៊ីលីហ្នឹងចឹងដឹងតែពួកហ្នឹងមនុស្សពីល អូនឯងចាំបាច់ប្រកាន់ច្រើនជាមួយនឹងអាការរាប់អានគេប៉ុណ្ណឹងធ្វើអីពីលពីលតគេសងហ្នឹងហើយបងនៅតបងហ្នឹង ដឹងតែបងឯងដើរមួយពួកហ្នឹងយូរទៅថ្ងៃណាមួយខ្លាចជាពីលអញ្ចឹង បានហើយបងធ្វើអីហ៎បងដឹងខ្លួនបងច្បាស់ហើយ ខ្ញុំប្រាប់ចុងក្រោយបើនៅតាក់តងមួយខ្ញុំណាឈប់ដើរមួយពួកអស់ហ្នឹងហើយខំរៀន ហើយណែឯងទៅមកពីណាស្មាននឹងទៅចូលផ្ទះ ខ្ញុំរវល់ជាមួយមិត្តភក្តិរបស់ខ្ញុំ ហើយទូរស័ព្ទថៃបន្តិចអត់ចូល ទូរស័ព្ទអឺទូរស័ព្ទរបស់ខ្ញុំវាខូចហើយខ្ញុំដាក់នៅជាងទៅ ទូរស័ព្ទថ្មីចេះនឹងខូចអីគេ ហើយខ្ញុំមិនដឹងបងខ្ញុំនៅក្នុងទូរស័ព្ទជាតែមានហ្មងថ្ងៃ យប់មិញណាលីឈ្នះច្រើនហ៎ណែយប់ហ្នឹងគូច្បាស់វើយមិនមិនដាក់មកបងទៀតអត់ គ្នាមានលុយមកពីណាអើយតែមើលបើរឿងទូរស័ព្ទថ្ងៃមុនហ្នឹងបងស្រីគ្នាអត់ទាន់ដឹងផងគ្នាមិនដឹងថាយកលុយមកពីណាទៅលុះទេបាក់ចិត្តហ៎ ណែសេដាច់យកសេតាមយប់នេះច្បាស់ដាក់បងទៅដល់បានលុយដើមមកវិញហើយ អឺដាក់ទៅស្អែកដេកចាំបើកលុយវើយគូហ្នឹងណាឯងធានាហ្មង ច្បាស់ហ៎វាច្បាស់ហើយតែគ្នាមានលុយមកពីណាចាត់ ណែធ្វើជាកូនប្រុសចិត្តដៃទីមើលមានអីសេរីហ្នឹងសិន ប្រៃឥឡូវបងហាក់ជក់ប្រៃទៀតហើយកដៃគេនេះ បកស្រាយតិចមើលរឿងហ្នឹងមិនអីមិន បងស្រីរឿងអីគេ រឿងបរិយហើយកដាស់បាល់ក្នុងកៅអៅខ្លួនឯង អាហ្នឹងបងពូម៉ាខ្ញុំតាហើយអនឯងហ្នឹងក៏ចេះហូរហើរបស់បងដែរនាំភ្លើងហ្មង មានណាបង កុំបន្ទោសគេបើយើងហ៊ានធ្វើកុំខ្លាចគេដឹងបងនៅមួយអនឯង20 30ឆ្នាំហើយកុហកមិនកុហកបងយល់តាអូនឯងប្រាប់បងឲ្យត្រង់មើល ឥឡូវហ្នឹងអូនឯងជួបបរិយមែន ខ្ញុំក៏អាសាក់ជួបម្ដងពីរដើមតាមួយថ្ងៃក៏តឹងតែងច្រើនម៉េះ សាក់សាក់ម្ដងពីរដើមខែងដឹងឯតាថារបស់ហ្នឹងវាអត់ល្អវាញៀនវាប៉ះពាល់សុខភាពមិនបានអត់ចេះគិតសោះចឹងហើយកដាស់បានឥឡូវហ្នឹងអូនឯងលេងល្បែងមែនហ៎អូនឯងប្រាប់បងត្រង់មើលកុំកុហក បងនេះជីវិតរបស់ខ្ញុំតើបងឯងកុំមកបិទសិទ្ធិសេរីភាពខ្ញុំពេកខ្ញុំធំហើយបងខ្ញុំចេះគិតអី បងបិទសិទ្ធិសេរីភាពហ្នឹងឯអូនបងបិទសិទ្ធិសេរីភាពអូនឯងរហូតដល់បដាច់បដាឲ្យអូនឯងចេះដល់ថ្នាក់ជួបបរិយលេងល្បែងចឹងខុសមកពីបងមែនអូនឯងប្រាប់បងឲ្យត្រង់មើល មិនមកពីបងទេតែមកពីខ្លួនខ្ញុំនេះវាកើតមកចំកន្លែងក្រមួយហ្នឹងបានខ្ញុំខំរកស៊ីឲ្យខ្លួនឯងបានផុតពីកន្លែងក្រហ្នឹង រកស៊ីលេងល្បែងហ្នឹងហៅថារកស៊ីអូនឯងដើរសួរគេមើលអ្នកណាខ្លះដែលមានបានដោយសារល្បែងរាល់ថ្ងៃបងខំត្រកត្រកដើម្បីអីមិនព្រោះដើម្បីឲ្យប្អូនបានរៀនសូត្រខ្ពង់ខ្ពស់ឯងហ៎ព្រោះវាអីព្រោះមិនចង់ឲ្យល្ងងដូចបងមិនបានអូនឯងអត់អសរត្រង់បងសោះចឹងហ៎តែលេងល្បែងអូនឯងចង់ឲ្យវិនិច្ឆ័យមែន វិនិច្ឆ័យបើវិនិច្ឆ័យវិនិច្ឆ័យជីវិតខ្ញុំឯងបងឯងកុំចេះដល់ជីវិតខ្ញុំពេកជីវិតខ្ញុំខ្ញុំអ្នករើផ្លូវខ្ញុំដែរបងឯងមើលរយៈពេល20ឆ្នាំខ្ញុំស្ដាប់ហើយខ្ញុំធ្វើតាមបងឯងខ្ញុំមានសល់អីខ្លះរាល់ថ្ងៃហ្នឹងនៅតែក្រដដែលហ្នឹងខ្ញុំណារើវិធីផ្លូវដើររបស់ខ្ញុំវិញបងឯងកុំមកចេះដឹងជីវិតខ្ញុំពេក ហ្នឹងហើយអូនឯងដោះស្លាប់ហើយអូន ត្រូវហើយខ្ញុំនេះវាដោះស្លាប់ហើយខ្ញុំនឹងហើយឲ្យផុតពីកន្លែងក្រខ្ញុំមិនចង់ក្រដូចមួយថ្ងៃទេ បងហាបងហា អាមកហើយរឿងមិននឹងសោះតុកសិចមែន រវល់តែតុកសិចអារឿងចាញ់ហ្នឹងហើយចាញ់លុយអាចរកបានតែបើចាញ់ស្រីបើគេយកទៅបាត់ចប់ហើយវើយ និយាយពីអី មានអីក្រៅពីរឿងនីតាក្រងប្រាប់ទេឃើញដូចស្និទ្ធស្នាលមួយអាវ៉ែនតានោះដល់មើលទៅដូចមិនធម្មតាមើលមើលផងវើយ នីតាគ្នាស្គាល់គេច្បាស់គេមិនមែនមនុស្សចឹងទេ អឺទុកចិត្តទៅស្នេហ៍វាមិនឈ្នះស្និទ្ធទេតែឯងទុកចិត្តលើនីតាចុះអាវ៉ែនតាទុកចិត្តវាកើតអត់ ទៅទៅបានហើយជប់គិតអារឿងស្រីយើងទុំម្ដុំសិនទៅអារឿងលុយនេះវិញណែយប់ហ្នឹងគូល្អច្បាស់1000%ហ្មងវើយ អើយអាហើយហ្នឹងម្ដងណាក៏ច្បាស់ដែរតែស៊ីសៀងរហូត ល្បែងតែតែរេហើយវាមិនដែលចាញ់រហូតទេតែយប់នេះដល់ឈ្នះវិញវើយ អើបើលេងប្រយ័ត្នស្ដាយក្រោយឱកាសស្រង់ឡើងទាំងមុនទាំងក្រោយច្បាស់ច្បាស់ហ្មងណា គ្នាមានលុយមកពីណាបើទូរស័ព្ទកាមេរ៉ាដាក់ទៅប្រចាំអស់ហើយហ្នឹងមានន័យចាក់ទៀត ជុំតឯងនេះដោះដូរលុយបានតើវើយ នេះតាធ្វើវិធីនេះវិញមើលបានលឿនសាក់លបងមើល ចាអឺមែនតើបងលឿនមែនតើម៉ៃចេះមកពីណាហ្នឹងអឺកូនគេប្រកែមែន មានណាចេះតាមគេដែរហ្នឹងឈប់នៅស្ងៀមសក់ចប់ហើយ អេនេះក្នុងសាលាវើយបើអត់ចេះខ្មាស់មនុស្សទេឲ្យចេះខ្មាស់សត្វខ្លះផង មានរឿងអីមែននេះតាណាគេហ្នឹង ហើយមកឯងកើតអីខ្មាស់មនុស្សខ្មាស់សត្វអីខ្ញុំធ្វើគេខុស នេះនៅកណ្ដាលវាលអត់ឲ្យគេគិតអីមែនហ៎ឥឡូវប្រាប់ឲ្យថងមើលខ្វះលុយចូលទេសនា កុំមកងាយខ្ញុំពេកល្អក្រអីខ្ញុំស្លាញ់គេទៅជួខ្ញុំមិនដូចអ្នកខ្លះទេចត់អន់ឲ្យពីលទៅឥឡូវហ្នឹង ដោយសារតែវ៉ែនតាហ្នឹងមែនបានយើងធ្វើអញ្ចឹងណាខ្ញុំ មិនណាសាណែខ្ញុំចេះមកមនុស្ស នេះយើងទទួលស្គាល់ហើយមែនថាយើងស្រឡាញ់មួយហ្នឹង មែនហើយមិនចង់ខ្ញុំបន្តស្លាញ់មនុស្សពីលឲ្យអន់ដូចយើងហ្នឹងមែនអនាគតខ្ញុំខ្ញុំសង្ឃឹមលើយើងកើតអត់ខ្ញុំមិនងងស្លាញ់មនុស្សធន់ធន់ដូចយើងអញ្ចឹងណា អូចាំទុកណា អាឡូហ៊ីលី មកហើយអត់ឃើញយកលុយបងកែប្រាក់យ៉ាងបងគ្នាសួររហូតហើយតែមិនបងកែឲ្យគាត់ទេមិនតូននឹងដាច់ហើយគ្នាមិនដឹងទេវើយ អើយអាគ្នាឥឡូវចង់ពឹងឯងឲ្យជួយនិយាយគាត់បន្តិចមកគ្នាកំពុងរកវិធីសាស្ត្ររកលុយហើយហើយសិតតែគ្នាឯងតើជួយគ្នាបន្តិចមក មិនដឹងទេគាត់ទុកពេលឲ្យ2ថ្ងៃទៀតទេបងបងកែមិនតូននឹងដាច់ហើយវើយ អូយអាឡូអាឡូអើយម៉េចអូនឯងចង់មកនាំភ្លើងអីឲ្យបងទៀតអីហើយគេចង់មកឌឺបង បងខ្ញុំណាគាត់ចឹងហ៎យើងបងបងមួយគ្នាខ្ញុំណាដឹងរឿងមកឯងអស់ហើយហើយខ្ញុំក៏ស្ដាយក្រោយដែរបងឯងធ្វើចឹងដែរឥឡូវបងឯងឈប់វាណា បងដើរមកដល់ប៉ុណ្នេះហើយបងអត់អាចបកក្រោយបានទៀតទេ មិនថាមិនបានឲ្យតែបងឯងព្រមកែខ្លួនទៅយើងរកវិធីមួយគ្នាតា វិធីមានវិធីអីជួយបានទៀតអត់មានទេអូនលែងមានហើយ យើងនៅមានបងសីតា អូនឯងគិតថាគាត់នៅជួយបងទៀតមែនគាត់ខឹងបងគាត់ស្អប់បងប្រហែលជាគាត់មិនអាចជួយបងបានទៀតទេ ខ្ញុំយកគាត់ច្បាស់គាត់ស្រឡាញ់បងឯងខ្លាំងគាត់គាត់จะជួយបងឯងហើយឲ្យតែបងឯងព្រមទទួលកំហុសហើយកែខ្លួនទៅគាត់ឲ្យមកបោះបង់បងប្អូនចោលឯង បងឲ្យគាត់ពិបាកដោយសារបងមកច្រើនហើយបងអត់ចង់ឲ្យគាត់ពិបាកដោយសារបងទៀតទេ បងឯងជឿខ្ញុំមើលឥឡូវយើងទៅជជែកគ្នាមួយបងសៃសិនទៅ ខ្ញុំសុំទោសរឿងទាំងអស់ដែលខ្ញុំបានធ្វើខ្ញុំដឹងខុសហើយបង អត់អីទេអូនបងអត់ទោសអូនឯងគ្រប់យ៉ាងតែបងសុំតែមួយឯណាសុំអូនឯងកែខ្លួនជាថ្មីឈប់ដើរផ្លូវមិនល្អដូចកន្លងមកបងសុំប៉ុណ្ណឹង ខ្ញុំដឹងហើយបងខ្ញុំចង់កែខ្លួនតែខ្ញុំដើរមកឆ្ងាយខ្ញុំមិនអាចបកក្រោយបានទេបងខ្ញុំប្លាចអើយ អត់ទេអូនអត់អីទេឲ្យតែអូនឯងដឹងខុសចេះកែវាអត់ហួសពេលទេបងនឹងរកវិធីគ្រប់យ៉ាងឲ្យអូនឯងបានទៅរៀនសូត្រវិញហើយឲ្យរឿងរបស់របរដែលប្រចាំគេចាំបងផឹងរកលុះមកវិញតែចាប់ពីថ្ងៃនេះទៅបងសុំតែមួយឯងសុំឲ្យអូនឯងឈប់សេពគប់មិនល្អរឿងបរិយគ្រឿងញៀនស្រាលបែងអីអស់ហ្នឹងណាឈប់ចាប់ពីពេលនេះតទៅណាអូនជាឲ្យផុតរឿងណានៅសង្គមគេស្អប់ខ្ពើម បងខ្ញុំប្លែកខ្លួនណាស់បងខ្ញុំសោមខ្លួនឯងសុំទោសបង អត់អីទេណា កុំពិបាកចិត្តឲ្យបងគ្រួសារយើងបងប្អូនយើងមានរឿងអីត្រូវចេះជួយគ្នាបងសីអូននឹងសល់លុយសំខ្លះឲ្យបងជួយដោះស្រាយរឿងបង្ហាក់ ឈប់ពិបាកចិត្តអូនឲ្យតែឯងកែខ្លួនជាថ្មីគ្មានពាក្យថាហួសពេលទេហើយបងសង្ឃឹមថាប្អូនបងអត់ធ្វើឲ្យបងអស់សង្ឃឹមទៀតទេអត់អីទេណាអូនកុំពិបាកចិត្តទៀត អូកូនច្រើនបង